ហើយបរិញ្ញាបត្រគោលការបរិញ្ញាបត្រចឹងសេចក្ដីសន្យាថាមួយថ្ងៃពួកព្រៀមខែបាទកាត់ព្រៀមនឹងពេញដូចគេពេលតាមផ្ទះមកទៅតាមតាមមានតែមិនចឹងហ្នឹងជិះតែនឹងពីខ្ញុំអរិយគោលមានមានសេចក្ដីទៅទៅជិះបរិញ្ញា ទៅព្រៀនពូសាំងផ្លូវសាំងសិបហើយដែលឲ្យយើងវិញអរិយកាត់ទៅវិញមិនបានណាស់ណាស់រកការងារឲ្យតាផ្ទះចង់ព្រៀនបន្តជិះម៉ូតូមកជិះខែ70មកម៉ោងហើយជិះម៉ូតូវោះសិលពីម៉ោង100ជិះ ខែសោះពាក់តាអស់ហើយសិនទៅទៅជួយធ្វើការជប៉ុនទៅជួយជួយជប៉ុនជួយរៀងលេងទៅទៅរៀងលេងកែ 50 ហ្នឹងជួយទីឡើងទៅជប៉ុនទៀតអូខេទៅរៀនជប៉ុនផងជួយធ្វើការជប៉ុន
จะชูสายจะเนี่ยกะหาสารีสายนั้นเป็นสำคัญในบ้านโปลังขนมนะจังสัปดาห์จังสัปดาห์โปลังขนมสายทางไปได้บ้านนู้นให้บังเรียนมินเจติจับเมื่อวานนี้ผมมาเช้าตัวหน่อย